ពូនទៀន Idol រដូវកាលទី2វគ្គ Live Show សប្តាហ៍ទី7ឧបត្ថម្ភបដិញ្ញមុខដោយហិសិជ្ជៈបើកម្លាំងខារ៉ាបាវបំពង់ហឺតសៀងភីអ៊ូសញ្ញារូបតាក់ប៉ែនាំដល់ក្មេងការឈុះ2ជាបន្តនេះគឺជាការបង្ហាញនូវសមត្ថភាពដែលតម្រូវទៅលើបៃខនារីមានស្រុកកំណើតនៅខេត្តកំពង់ឆ្នាំងបៃខនារីហិនលីដានៅវគ្គ Live Show សប្តាហ៍ទី6 Bike Canary Helida បានច្រៀងចម្រៀងមួយបទរបស់លោកគ្រូហួរលវីបានយ៉ាងពិរោះពេញដោយមនោសញ្ចេតនាតែម្ដងខ្ញុំបាននឹងច្បាស់ថាខ្ញុំត្រូវធ្វើអ្វីហើយត្រូវច្រៀងបែបណាសម្រាប់អ្នកទាំងអស់គ្នាខ្ញុំត្រូវផ្ដល់ជាការកំសាន្តតាមរយៈសម្លេងរបស់ខ្ញុំតែវាគឺជាកិច្ចការមួយដ៏ពិបាកក្នុងការធ្វើឲ្យគ្រប់គ្នាមានអារម្មណ៍ជាមួយនឹងការច្រៀងរបស់ខ្ញុំលីដាករីនីដាសបានល្អហិនលីដាហើយបាលីដានឹងក្មេងតែនាងពិតជាមានសមត្ថភាពអាចសម្របខ្លួនបានយ៉ាងល្អបើទោះជានាងត្រូវច្រៀងបែបណាពិបាកយ៉ាងណាក៏ដោយនាងខ្លួនណាគឺច្រៀងសម្រាប់បទចម្រៀងដែលនាងខ្ញុំទទួលបានគឺជាបទដែលចេះស្រាប់និងតែងឧស្សាហ៍យកទៅច្រៀងប៉ុន្តែនៅពេលដែលទៅហាត់សមមិនថាហាត់សមនៅផ្ទះដោយខ្លួនឯងនៅមកកញ្ចក់ឬក៏ជាមួយលោកគ្រូនិងបែនភ្លេងទេគឺនឹងខ្ញុំត្រូវជួបជាមួយនឹងឧបសគ្គមួយចំនួនដូចជាការប្រើប្រាស់ដង្ហើមឲ្យបានវែងពីព្រោះបាត់ហ្នឹងគឺយើងត្រូវលៃដង្ហើមយ៉ាងម៉េចឲ្យស៊ីសង្វាក់គ្នានៅពេលដែលលោកគ្រូភ្លេងគាត់បានផ្ដល់យោបល់ល្អៗសម្រាប់ខ្ញុំក៏បានព្យាយាមកែតម្រូវហើយព្យាយាមវឹកហាត់យ៉ាងណារហូតដល់គិតថានឹងខ្ញុំអាចធ្វើវាបានល្អប្រសើរជាងមុនអារម្មណ៍នៃបទចម្រៀងមួយបទដែលលីដាត្រូវជ្រៀងនៅក្នុងរាត្រីនេះគឺស័ក្តិសមនឹងវ័យរបស់នាងតែម្ដងវាជាអារម្មណ៍ស្រស់ស្រាយពីបែបរបស់នារីម្នាក់ដែលទើបតែពេញក្រមុំខ្ញុំចូលចិត្តបទចម្រៀងមួយបទនេះខ្លាំងណាស់ហើយការបង្ហាញខ្លួនលើកនេះនាងខ្ញុំត្រូវប្រកាសចិត្តថាគ្រប់យ៉ាងគឺត្រូវតែអូខេទាំងការច្រៀងនិងកាយវិការជាដើមហើយសង្ឃឹមថាទស្សនិកជនទាំងអស់នឹងចូលចិត្តនៅក្នុងពេលនេះសូមទស្សនាការបញ្ចេញសមត្ថភាពច្រៀងរបស់បែបខានារីហិនលីដាអេនបូទៀនអាយដលរដូវកាលទី2វគ្គ Live Show សប្តាហ៍ទី7ឆ្នាំអូន15ឆ្នាំអូន15
ទាន Idol រដូវកាលទី2វគ្គ Live Show សប្តាហ៍ទី7ឧបត្ថម្ភបដិញ្ញមុខដោយហឺសជ្ជៈបើកម្លាំងខារ៉ាបាវបំពុងហឺតសៀងភីអ៊ីវសញ្ញារូបតាក់ប៉ែនាំដល់ក្មេងការឈប់ពី